អ្នកគ្រូធ្លាប់ញ៉ាំនំបញ្ចុកឯងចាធ្លាប់ហើយចូលចិត្តទៀតចូលចិត្តទៀតចាអញ្ចឹងអ្នកគ្រូស្គាល់នំបញ្ចុកច្បាស់ហើយថ្ងៃនេះខ្ញុំចង់យកនំបញ្ចុកមួយមកពិសោធន៍សាកមើលចាចាគ្រូអញ្ចឹងនៅពេលហ្នឹងខ្ញុំនឹងធ្វើពិសោធន៍តែម្ដងចាហើយអ្នកគ្រូចាំមើលអញ្ចឹងដំបូងខ្ញុំយកម្សៅអានេះម្សៅសដាចាចាគ្រូខ្ញុំដាក់ចូលទៅក្នុងទឹកហ្នឹងមួយសាប្រេដល់យ៉ាងតិចពេកខ្ញុំថែមបន្តិចទៀតណាហើយខ្ញុំកូរខ្ញុំកូរសក់ទៅកូរឲ្យវាលេអស់ណាលេអស់ហើយអញ្ចឹងនៅក្នុងហ្នឹងខ្ញុំសុំសួរអ្នកគ្រូណាចាឥឡូវខ្ញុំបើសិនជាខ្ញុំយកសរសៃនំបញ្ចុកហ្នឹងមកដាក់នៅក្នុងទឹកហ្នឹងចាចាអញ្ចឹងខ្ញុំសួរថាតើសរសៃនំបញ្ចុកហ្នឹងលិចឬមួយក៏អត់ចាខ្ញុំគិតថាលោកសរសៃនំបញ្ចុកហ្នឹងលិចចាចុះហេតុអីបានជាអ្នកគ្រូគិតថាសរសៃនំបញ្ចុកដាក់ចូលទៅក្នុងហ្នឹងលិចចាព្រោះអីបានជាខ្ញុំគិតថាសរសៃនំបញ្ចុកហ្នឹងដាក់ចូលទៅក្នុង solution ហ្នឹងលិចដោយសារសៃនំចុកនោះធ្វើពីអង្ករពីអង្ករចាហើយសៃនំចុកមានលក្ខណៈសើមអញ្ចឹងខ្ញុំគិតថាវាធ្ងន់ទើបដាក់ចូលទៅក្នុង solution ហ្នឹងលេចបាទអញ្ចឹងដើម្បីឲ្យច្បាស់អញ្ចឹងយើងអ្នកគ្រូដាក់ចូលសាកលោកមើលទៅវាលេចឬមួយក៏យ៉ាងម៉េចចាអ្នកគ្រូទោះទាយដែរឬអត់ចាចាលោកគ្រូអញ្ចឹងដាក់ទាំងអស់បាទអ្នកគ្រូដាក់ទាំងអស់ហ្មងបានអញ្ចឹងនៅកន្លែងហ្នឹងឃើញថាការទោះទាយរបស់អ្នកគ្រូពិតជាត្រឹមត្រូវមែនចា៎សៃនំបញ្ចុកដាក់ទៅលិចទាំងអស់ចា៎អញ្ចឹងនៅពេលហ្នឹងបើសិនជាខ្ញុំចាក់ទឹកនេះចូលទៅក្នុងចានហ្នឹងវិញចា៎ខ្ញុំចាក់ទឹកហ្នឹងអញ្ចឹងខ្ញុំចង់ឲ្យអ្នកគ្រូទោះទាយបន្តទៀតថាតើមានអ្វីកើតឡើងទៅលើសៃនំបញ្ចុកហ្នឹងចា៎ខ្ញុំគិតថាវាលិចដដែលលិចដដែលចា៎ហើយដែរអ្នកគ្រូគិតថាវាលិចដដែលព្រោះអីខ្ញុំក្នុងនេះខ្ញុំសន្និដ្ឋានថាទៅទឹកទឹកធម្មតាដូចគ្នាចាអញ្ចឹងខ្ញុំចាក់ទឹកចូលចាក់បន្តិចទៀតយ៉ាងចា៎គាត់ជួយសង្កេតមើលយ៉ាងម៉េចចា៎សង្កេតឃើញមានពពុះចា៎ហើយសរសៃនំចុកចាប់ដើមដាច់ឡើងខាងលើផ្ទៃទឹកបានដែរចិត្តអស់ហើយចាចា
បានអញ្ចឹងមិញអ្នកគ្រូនិយាយប្រាប់ខ្ញុំថាសរសៃនំបញ្ចុកហ្នឹងវាលិចដោយសារសរសៃនំបញ្ចុកហ្នឹងធ្វើពីអង្ករហើយសើមវាធ្ងន់អញ្ចឹងបានដាក់ទៅលិចចាចុះឥឡូវនេះចុះហេតុអីបានជាសរសៃនំបញ្ចុកហ្នឹងវាដាច់ឡើងវិញចាហើយលោកគ្រូចាក់ទឹកម្យ៉ាងនេះខ្ញុំអត់ដឹងដែរចូលទៅក្នុង solution ហ្នឹងចាហើយសង្កេតពេលលោកគ្រូចាក់ទៅហ្នឹងខ្ញុំសង្កេតឃើញមានពពុះចាកើតពពុះចាហើយសរសៃនំចុកនឹងចាប់តាមដែរនៅលើផ្ទៃសុំសុំអញ្ចឹងលោកគ្រូចង់ដឹងថាទឹកនឹងទឹកអីហ៎ចាខ្ញុំអត់ដឹងទឹកអីទេតែលោកគ្រូប្រាប់ទឹកអីដែរអញ្ចឹងទឹកដែលខ្ញុំចាក់ចូលតែធ្វើឲ្យសរសៃនំចុកដែរនោះគឺជាទឹកខ្មេះចាទឹកខ្មេះអូអញ្ចឹងបានជាលោកគ្រូចាក់ទឹកខ្មេះចូលទៅមានពពុះកើតឡើងតែម្ដងបាទអញ្ចឹងដល់ពេលប្រាប់ខ្ញុំប្រាប់ថាទឹកខ្មេះអញ្ចឹងតើអ្នកគ្រូអាចបកស្រាយថាហេតុអ្វីបានជាសរសៃនំបញ្ចុកហ្នឹងមានដែរចាបានជាសរសៃនំបញ្ចុកហ្នឹងដែរដោយសារលោកគ្រូចាក់ទឹកខ្មេះចូលទៅក្នុងសូលសុងហ្នឹងហើយសូលសុងហ្នឹងលោកគ្រូបានដាក់ម្សៅសូដាចាអញ្ចឹងពេលលោកគ្រូចាក់ចូលទៅទឹកខ្មេះហើយនឹងម្សៅសូដាវាចាប់បានមានប្រតិកម្មចាវាបង្កើតជាពពុះនេះគឺជាឧស្ម័នកាបូនិកចាតែធ្វើឲ្យចាដែលធ្វើឲ្យសរសៃនំបញ្ចុកហ្នឹងអណ្ដែតឡើងលើចាបាទអញ្ចឹងដោយសារទឹកខ្មេះហ្នឹងមានប្រតិកម្មមួយម្សៅសូដាចាចាបង្កើតជាឧស្ម័នកាបូនិកចាអញ្ចឹងឧស្ម័នកាបូនិកដែលកើតឡើងហ្នឹងវាទៅតោកសរសៃនំបញ្ចុកហ្នឹងចាហើយវាជួយជំរុញឲ្យសរសៃនំបញ្ចុកហ្នឹងអណ្ដែតឡើងចាចាអញ្ចឹងអ្នកគ្រូអាចសរសេរសម័យការប្រតិកម្មរវាងទឹកខ្មេះហើយនឹងម្សៅសូដាឲ្យខ្ញុំផងបានបានលោកគ្រូបាទអញ្ចឹងនៅពេលហ្នឹងយើងឃើញថាសរសៃនំបញ្ចុកហ្នឹងវាដែរដោយសារមានកកើតឧស្ម័នកាបូនិកចា៎បាទប្រសិនបើយើងយកនំបញ្ចុកទៅដាក់ក្នុងភេសជ្ជៈកូកាកូឡាឬទឹកសូដាតើនឹងមានអ្វីកើតឡើង